បងចង់ដឹងថាអ្នកក្រនៅប្រទេសអូស្ត្រាលីធ្វើការ4ម៉ោង1ម៉ោង25ដុល្លារបាន100ដុល្លារទិញបានអីខ្លះក្នុងផ្សារទំនើបចាំយកបង្ហាញឥឡូវយើងមើលអាថោកជាងគេម្ដងឯងសាច់មាន់មាន់នេះ1គីឡូ1គីឡូ4ដុល្លារ80នេះជើងសុទ្ធកន្លែងជង្គង់សុទ្ធអស់ហ្នឹងប្រហែល1គីឡូកន្លះអស់7ដុល្លារ40សេនឥឡូវយើងមកមើលគ្រឿងមាន់វិញអានេះស្អីគេនេះ liver ថ្លើមមាន់ទៅហ្នឹងនេះ1គីឡូ8ដុល្លារកន្លះគីឡូ4ដុល្លារញ៉ាំទៅមានស្លាបមាន់1គីឡូ9ដុល្លារអានេះស្អីគេអានេះគល់ស្លាបអីហ្នឹងអានេះស្លាបធំហ្នឹង1គីឡូ9ដុល្លារដែរហើយនេះមានច្រើនទៀតចង់អាគេផ្លះសាច់ហើយស្រាប់ក៏បានដែរហើយទ្រុងមាន់ទ្រុងមាន់ថ្លៃជាងទ្រុងមាន់1គីឡូប្រហែលទេ1គីឡូ11ដុល្លារទ្រុងមាន់ចង់បានអាមាន់ទាំងមូលក៏មានដែរអានេះ1គីឡូប្រហែល5ដុល្លារ80បានមួយមូលនឹងបដ ாய் ហើយ8ដុល្លារ50ហើយមានទា1គីឡូ30ដុល្លារហើយថ្លៃជាងជើប្រឡាក់គ្រឿងក្នុងឯងគេចេះប្រឡាក់មានគេប្រឡាក់ហើយស្រេចទៀតនេះ1គីឡូ7ដុល្លារមានជង្គង់មានផ្លូវហើយមានស្លាបក្នុងហ្នឹងហើយបើថាក៏មកគេថាអ្នកក្រញ៉ាំតែមាន់ឥឡូវយើងមកមើលសាច់ជ្រូកសាច់អីម្ដងសាច់ជ្រូកហើយសាច់គោនេះសាច់ជ្រូកច្រើនហើយអានេះគេកិនហើយស្រេចហ្មងយកម្ដងដាក់ឆាដាក់អីបដ ாய் កន្លះគីឡូ5ដុល្លារ1គីឡូ10ដុល្លារមានអាសាច់មាន់ច្រាំហ្នឹងក៏តម្លៃដូចគ្នាដែរហើយមានស្អីគេបាទនេះ1គីឡូ13ដុល្លាររៀងថ្លៃជាងបន្តិចសាច់ជ្រូកកិនជាមួយនឹងសាច់គោបើនិយាយពីសាច់គោកិនសុទ្ធនេះ1កន្លះគីឡូ8ដុល្លារ1គីឡូ16ដុល្លារហ្នឹងក៏មានដែរខ្ញុំមិនសូវស្គាល់ steak ទេអានេះចូលដល់លក្ខណៈអ្នកមានម្ដងហើយនេះចូល steak សាច់គោ steak នេះមិនដឹងថាស្អីគេ1គីឡូ18.82តែគេហើយមានអាទំនើបអាឆ្ងាញ់ជាងនឹងអាថ្លៃជាងនឹង1គីឡូ18.5អូអានេះ1គីឡូដល់ប្រហែលនេះ35.56នេះមានច្រើនខ្ញុំមិនមែនជាចុងភៅអត់ដឹងទេនេះ1គីឡូ33នេះសរសាច់ល្អល្អបើគេហើយទៅការ1ម៉ោង1ម៉ោងបន្តិចហ្នឹងបានមានច្រើនច្រើនទៀតនេះធ្វើការបានតិចបន្តួចអីវាមិនសល់លុយប៉ុន្មានទេតែបានឆ្ងាញ់មាត់វាឆ្ងាញ់ដែរទៅទៅកុំឲ្យខ្ជិលអត់ធ្វើអីទាំងអស់ហ្មងថ្ងៃនេះខ្ញុំទិញអស់28ឡើង25សេនបានប៉ុណ្ណេះអរគុណ។